ទៅនឹងក្រមមន្ត្រីនៅក្នុងខេត្តកំពង់ឆ្នាំងបានធ្វើការចុះផ្អាកការសាងសង់ស្ថានីយ៍ប្រេងដែលគ្មានច្បាប់ក្រមមន្ត្រីនៃសាលាខេត្តកំពង់ឆ្នាំងកាលពីរសៀលថ្ងៃទី7កញ្ញាថ្មីៗនេះបានចុះពិនិត្យនឹងផ្អាកការសាងសង់ស្ថានីយ៍ប្រេងមួយកន្លែងនៅតាមបណ្ដោយផ្លូវជាតិលេខ5ចន្លោះគីឡូម៉ែត្រស្ថិតនៅក្នុងភូមិខ្វាត់ឃុំពងរស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងលោកកៅពៅដែលជាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ឆ្នាំងនិងជាអនុប្រធានក្រុមចម្រោះបានឲ្យដឹងថាការសាងសង់ស្ថានីយ៍នេះគឺបានរំលោភលើដីចំណីផ្លូវលេខ5តាមច្បាប់ចេញថ្មីរបស់ក្រសួងសាធារណការគឺត្រូវសាងសង់ឃ្លាតពីចំណុចអាត់ខ្សែអមកសន្ទុះគឺអផ្លូវ30ម៉ែត្រនិងបូកថែម15ម៉ែត្រទៀតទី2គឺពាក់ព័ន្ធទៅនឹងការសាងសង់ពុំទាន់មានច្បាប់អនុញ្ញាតត្រឹមត្រូវក្រោយពីធ្វើការពិនិត្យទីតាំងនេះលោកជេងញ៉ាន់ដែលជាអភិបាលរងខេត្តកំពង់ឆ្នាំងនិងជាប្រធានក្រុមការងារចម្រុះខេត្តបានដាក់ចេញឲ្យអង្គភាពពាក់ព័ន្ធនិងអាជ្ញាធរដែនដីឲ្យដឹងថាមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តត្រូវតែវាស់វែងតាមច្បាប់សាធារណការថ្មីនិងបោះបង្គោលកំណត់ក្រោយពីការពិនិត្យទៅទី2គឺមន្ទីរសុរិយោដីខេត្តត្រូវត្រួតពិនិត្យក្រុមជាងសំណង់បាជាងសាងសង់និងច្បាប់អនុញ្ញាតសាងសង់ស្ថានីយ៍ប្រេងនេះថាតើមានលក្ខណៈស្របច្បាប់ដែរឬទេទី3អាជ្ញាធរដែនដីនិងសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំពងរត្រូវតាមឃ្លាំមើលជាប្រចាំបើឃើញមានការសាងសង់បន្តក្រោយពីផ្អាកគឺត្រូវរាយការណ៍ឲ្យបានទាន់ពេលវេលាជូនដល់អាជ្ញាធរស្រុកហើយអាជ្ញាធរស្រុកត្រូវតែមានវិធានការទប់ស្កាត់ជាបន្ទាន់រហូតដល់មានច្បាប់អនុញ្ញាតសាងសង់ត្រឹមត្រូវគូបញ្ជាក់ថាអំឡុងការបង្ក្រាបនោះគេមិនឃើញមានវត្តមានម្ចាស់ឬក៏តំណាងម្ចាស់សំណង់ស្ថានីយ៍ប្រេងនោះចូលរួមទេតាមប្រភពមួយចំនួនបានឲ្យដឹងថាសំណើសុំសាងសង់ស្ថានីយ៍ប្រេងនេះបានរត់ការដល់ស្រុកហើយតែអាជ្ញាធរឃុំនិងស្រុកបែរជាថាមិនស្គាល់ឈ្មោះអ្នកសាងសង់ស្ថានីយ៍នោះទៅវិញបញ្ហានេះគេយល់ថាប្រកបជាមានរឿងមិនប្រក្រតីទើបក្រុមការងារជំរុញថ្នាក់ខេត្តសម្រេចផ្អាកការសាងសង់បណ្ដោះអាសន្នដើម្បីត្រួតពិនិត្យមើលឯកសារ